កាក់ចំនួន2ក៏អាចពិនិត្យមើលបានកាក់ធម្មតាធម្មតាបាទ2ណាកាក់នេះគឺជាកាក់ធម្មតាបើប្រកាសណាអូខេខ្ញុំដាក់លើដៃបែបនេះណាអូខេដាក់លើដៃបែបនេះដូចគ្នាឃើញទាំងអស់គ្នា2អឺពេលនេះខ្ញុំចង់គាត់ធ្វើតាមខ្ញុំមានថាទាញអាវទាញបែបនេះទាញបែបនេះអូខេទាញឲ្យរៀងខ្ពស់ទីមកណាអូខេហើយហើយខ្ពស់ហ្នឹងអញ្ចឹងកាក់ចំនួន2ដូចគ្នាយើងយកកាក់នេះគឺដាក់បែបនេះបាទមើលទាំងអស់គ្នាដៃរបស់យើងអត់មានទេកាក់មានចំនួន2ច្បាស់ខ្លួនឯងណាអូខេដៃរបស់ខ្ញុំក៏មានដែរខ្ញុំយកបែបនេះ1 2 3ភ្យុវាក៏បានធ្លុះអាវតែម្ដងហើយអាវរបស់គាត់ក៏អត់មានលហើយកន្លែងណាដែរអាចពិនិត្យបានខ្លួនឯងចំពោះកាក់នេះគឺយើងអាចឲ្យគេពិនិត្យបានមកឆ្លាញ់បាទប៉ះជាអស្ចារ្យមែនទែនចំពោះក្បាច់នេះគឺជាក្បាច់ថ្មីនៅក្នុងហាងរបស់យើងសូមអញ្ជើញមកជួយទាំងអស់គ្នាហើយលេខបានច្រើនក្បាច់មែនទែន